Okay, let's translate. Lisa, I know a very nice restaurant. Lisa ខ្ញុំស្គាល់ភោជនីយដ្ឋានមួយស្អាតណាស់ណាឬក៏ Lisa ខ្ញុំស្គាល់ភោជនីយដ្ឋានដ៏ល្អមួយណា nice ហ្នឹងវាអាចល្អណាឬក៏អាចស្អាតប៉ុន្តែបើគេថា nice អញ្ចឹងមានថាវាទាំងស្អាតទាំងអនាម័យណាថែទាំងម្ហូបឆ្ងាញ់ណាវាបូករួមទៅទាំងអស់អូខេ Let's eat there today ណាតោះយើងញ៉ាំនៅទីនោះថ្ងៃនេះ Nice ល្អតា Let's go now តោះយើងទៅឥឡូវណាI forgot my wallet at home today ណាយើងបក today មុនក៏បានដែរឬក៏ទុក today នៅចុងក្រោយក៏បានណាថ្ងៃនេះខ្ញុំភ្លេចយកកាបូបខ្ញុំភ្លេចកាបូបលុយនៅផ្ទះណា forget my wallet at home ណាភ្លេចនៅឯផ្ទះណាថ្ងៃនេះខ្ញុំភ្លេចកាបូបលុយនៅផ្ទះ Can you pay ណាតើអ្នកអាចចេញលុយសិនបានទេហើយ and I will ហើយចាំខ្ញុំផ្ញើលុយឲ្យអ្នកណានៅពេលក្រោយឬក៏តាមក្រោយណាអូខេនេះជាប្រយោគសំណួរណា question ណាអញ្ចឹងកន្លែងហ្នឹង can you pay ណា can you pay ណា can you pay ហ្នឹងគឺ question ណាតើអ្នកអាចចេញលុយសិនបានអត់ហើយចាំខ្ញុំផ្ញើលុយឲ្យអ្នកវិញតាមក្រោយឬក៏ពេលក្រោយអូខេ Sure no problem ប្រកាសណាឬក៏ចាឬក៏បានណាគេ Sure ណាស្មើនឹង yes ណា yes ក៏បានចាស់ក៏បានប្រកាសណាក៏បានណាយើងអាចបកបានច្រើន no problem ណាអត់បញ្ហាទេអូខេប្រកាសណាក៏បានអូខេប្រកាសណាអត់បញ្ហាទេអូខេបកអញ្ចឹងក៏បានដែរ one more thing មានរឿងមួយទៀតអូខេមានរឿងមួយទៀត they only accept cash ពួកគេទទួលតែលុយសុទ្ធទេឬក៏ទទួលតែសាច់លុយឬក៏ទទួលតែសាច់ប្រាក់ទេណាចង់មានកាតឆូតក៏អត់ការដែរណាពួកគេទទួលតែណា only ណា only ហ្នឹងតែឬក៏ត្រឹមតែណាពួកគេទទួលត្រឹមតែឬក៏យើងមិនបាច់ដាក់ត្រឹមទេពួកគេទទួលតែសាច់លុយសុទ្ធទេណាបកប្រែអញ្ចឹងណាពួកគេទទួលតែសាច់លុយសុទ្ធទេ Really ពិតមែនពិតមែនពិតមែនឬក៏បានណាគ្នាយើងអាសាប្រើពិតមែនឬអូខេពិតមែនឬក៏បានពិតមែនI'm not sure I have enough cash here I'm not sure ណាប្រែថាខ្ញុំអត់ច្បាស់ទេណា I'm not sure ណាខ្ញុំអត់ច្បាស់ឬក៏ខ្ញុំអត់ប្រកាសទេណាខ្ញុំអត់ច្បាស់ទេថាខ្ញុំមានលុយណាមានសាច់លុយគ្រប់គ្រាន់នៅឥឡូវហ្នឹងឯងណាខ្ញុំមិនប្រកាសទេថាខ្ញុំមានលុយគ្រប់គ្រាន់ឥឡូវហ្នឹងណា here ហ្នឹងទីនេះសំដៅទៅលើនៅកប៉ាល់គាត់នៅកាបូបគាត់ហ្នឹងណាអូខេ How much money do you have អូខេតើអ្នកមានលុយប្រមាណដែរណាអ្នកមានលុយប្រមាណដែរ Let me see ណាអូខេចាំខ្ញុំមើលសិនមាន20មានត្រឹមតែណា only ត្រឹមតែណាមានត្រឹមតែ$25ទេអូខេLet's find a cash machine អូខេណា then ហ្នឹងប្រែថាបន្ទាប់មកមែនណាប៉ុន្តែករណីមួយចំនួនយើងប្រែថាអញ្ចឹងណាអញ្ចឹងយើងប្រែថាអញ្ចឹងព្រោះជាងសមជាងណាអូខេ then បើសិនជាយើងបកប្រែជាមួយនឹងធ្វើរឿងនេះបន្ទាប់មកធ្វើរឿងនោះបន្ទាប់មកធ្វើរឿងមួយទៀតហ្នឹងយើងប្រែថាបន្ទាប់មកហើយប៉ុន្តែករណីមួយចំនួនខុសពីធ្វើរឿង3 4បន្តគ្នាយើងកុំបកប្រែថាបន្ទាប់មកយើងប្រែថាអញ្ចឹងណាអូខេអញ្ចឹងណាអញ្ចឹង let's find a cash machine អញ្ចឹងតោះយើងទៅរកមើលណាម៉ាស៊ីនដកលុយ cash machine ម៉ាស៊ីនដកលុយបើសិនបើយើងចង់និយាយឲ្យជាខ្មែរចាំតោះទៅរកទូ ATM ណាយើងបកអញ្ចឹងក៏បានដែរណាព្រោះឯខ្មែរយើងទៅដកលុយទៅរកទូ ATM ហ្នឹងណាអញ្ចឹងយើងកែមកឲ្យជាពាក្យខ្មែរយើងចំមកតោះទៅរកមើលទូ ATM ណាទៅរកទៅរកមើលម៉ាស៊ីនដកលុយតែខ្មែរយើងអត់សូវប្រើពាក្យម៉ាស៊ីនដកលុយឯងយើងច្រើននិយាយថាទៅទូ ATM អូខេអញ្ចឹងយើងអាចប្រែកន្លែងហ្នឹងទៅជាតោះទៅរកទូ ATM ក៏បានដែរណាសំខាន់គឺន័យត្រូវយើងដូរពាក្យដូរអីក៏បានដែរអត់អីទេណា and withdraw some money ណាហើយដកលុយមួយចំនួនណាដកលុយមួយចំនួនក៏បានណាដកលុយខ្លះមកក៏បានដែរណា some ណា some ហ្នឹងប្រែថាខ្លះហើយយើងប្រែថាមួយចំនួនក៏បានដែរអូខេ let's go ណា
ok vô prom vô prom của ba nó khai mai dương tay nhảy ok nó là sao dương ở xa prapi ok đang dịch tu từ để ok của ban vô prom của bạn let's go ta dương tư phần năng nên teacher summarize bật hai mình đang phần vô bật hai mọi ok